ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាកូនស្រីលើប្រជាកាន់តែធំមុខស្រដៀងនឹងកូនតុក្កតាខ្លាំងទៅដើម្បីឲ្យជ្រាបកាន់តែច្បាស់ក៏ដូចជាបានទេសនានៅកម្រងរូបភាពដែលផ្ដិតចេញពីកូនស្រីដ៏ស្អាតនិងមុខគួរឲ្យខ្នាញ់របស់លើប្រជាសូមប្រចាំមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel របស់ខ្ញុំតាមមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រចាំមិត្តជួយចុច Subscribe និង Like ឲ្យ Channel របស់ខ្ញុំម្នាក់មួយផងចា៎ព្រះជាមួយប្រកាសជាបានស្គាល់តារា Facebook និងអ្នកលក់លេរតាម online សិកសោះខ្ចីដល់ល្បីឈ្មោះគឺអ្នកនាងលើប្រជាដោយថ្មីថ្មីនេះនាងបានលេចធ្លាយព័ត៌មានមិនគួរឲ្យជឿត្រូវលែងលះគ្នាជាមួយនឹងស្វាមីបន្សល់ទុកកូនស្រីដ៏គួរឲ្យស្រឡាញ់ម្នាក់ឲ្យនៅកំព្រីឪពុកតាំងតែពីនាងនៅក្មេងខ្ចីតូចដល់ម្លឹងយ៉ាងណាមិញបើទោះបីជាបច្ចុប្បន្ននាងនឹងស្វាមីបានលែងលះគ្នារួចហើយក៏ដោយក៏នាងនៅមានកូនស្រីដ៏គួរឲ្យខ្នាញ់ម្នាក់នេះដែលពេលនេះនាងកំពុងតែមានអ្នកស្គាល់នាងកាន់តែច្រើនបើនិយាយពីការឡាយលក់តាមអនឡាញវិញមានភ្ញៀវជាច្រើនដែលបានជាវនឹងផលិតផលរបស់នាងជារៀងរាល់ថ្ងៃជាក់ស្ដែងនាងលើប្រជាមានកូនស្រីទើបតែអាយុ3ខែជាងប៉ុណ្ណោះតែបើនិយាយពីមុខមាត់វិញគួរឲ្យខ្នាញ់និងស្រស់ស្អាតថែមទៀតផងតែអ្វីដែលកាន់តែភ្ញាក់ផ្អើលនោះមិននឹកស្មានថាកូនស្រីនាងពេលដាក់ចិត្តកូនតុក្កតាទៅចា3ជាមិនចា3បាត់ជាមានមុខស្រដៀងនឹងតុក្កតាបែបនេះសោះគឺដាក់តែងខ្លួនមួយគូជាមួយនឹងតុក្កតាដ៏ខ្ជុតរបស់លើប្រជាយកកូនស្រីដ៏ស្អាតម្នាក់នេះយកទៅដាក់ផ្ទឹមគ្នាទៅមុខដូចជាកូនតុក្កតានឹងអញ្ចឹងឬក៏លើប្រជាឲ្យគេធ្វើតុក្កតានេះសម្រាប់កូនស្រីដែលមើលទៅមុខមាត់ដូចគ្នាបែបបាត់យ៉ាងនេះមើលទៅខ្ជុតតែម្ដងគឺដូចខ្លាំងមែនទែនដូចមនុស្សតែម្នាក់អញ្ចឹងចាននេះគឺជារឿងរ៉ាវរបស់កញ្ញារបស់អ្នកនាងលើប្រជាដែលមានមុខមាត់កូនស្រីដូចនឹងកូនតុក្កតារបស់ខ្លួនឬក៏នាងឲ្យគេកំងឲ្យគេធ្វើឲ្យគឺមានតែប៉ុណ្្នឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel នេះខ្ញុំទៀតសូមប្រិយមិត្តចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា